ចិនជួយដែរអត់សោះមានដឹកមកសម្រាប់ម៉ែគាត់របស់ឆ្នោតព្រាមមិនទាន់និយាយទៅគ្នាពាក្យពីរទាំងពីរចិនជួយអាវុធខ្លីមកមកពាន់ដែរបានន័យថាម៉េចមិនដឹងបាញ់ហើយបាញ់មានទេដឹងគុណអូស្ត្រាលីដឹងគុណអាមេរិកដឹងគុណជប៉ុនណោះឲ្យលុយមកជួយដោះមីនណាស៊ីម៉ាណាក្នុងនាមស៊ីម៉ាមកជួយដោះមីនណាចិនជួយដែរអត់សោះមានដឹកមកសម្រាប់ម៉ែគាត់របស់ឆ្នោតព្រាមមិនទាន់និយាយទៅគ្នាពាក្យពីរទាំងពីរចិនជួយអាវុធខ្លីមកម